បងប្អូនបងប្អូនមានសួនបន្លែនៅផ្ទះប្រៀបបាននឹងបងប្អូនមានផ្សារបន្លែមួយដែលនៅជិតផ្ទះណាបងប្អូនចង់ហូបអីគឺស្រួលហ្មងមកទិញមកបេះភ្លាមភ្លាមណាចាមានដូចនៅផ្ទះខ្ញុំអញ្ចឹងមានជីមានបន្លែបន្លុកមិនជាច្រើនទេមួយមុខបន្តិចមួយមុខបន្តិចដាំសម្រាប់ហូបខ្លួនឯងបានបន្លែធម្មជាតិដាំអត់មានប្រើជាតិគីមីនេះមានជីហើយបានបេះបន្លែដែលខ្លួនឯងបានដាំអញ្ចឹងពេលប្រមូលផលអញ្ចឹងគឺមានក្តីសុខបងប្អូនបានដាំបានកើតបានផលហើយក៏ជួយកាត់បន្ថយការចំណាយបានខ្លះដែរហើយថ្ងៃនេះមកបេះជីយកទៅផ្ទាប់ត្រីផ្ទាប់ត្រីបំពងមានជីកំបងជីមលូជីអង្កាមជីអង្កាមចូលចិត្តដាំឯងប៉ុន្តែហូបអត់សូវហូបចង់ចូលចិត្តហូបហ្មងទេប៉ុន្តែចូលចិត្តដាំព្រោះវារាងស្អាតមើលដូចផ្កាអញ្ចឹងហើយមើលតសក់ខ្ញុំនេះចាប់ដើមក្តាប់បានមួយបងប្អូនហើយមកដើមចាប់ដើមលាស់ល្អហើយសាមុនរួញរួញវាមានចៃហ៎ដល់ឥឡូវដឹងពីវិធីបាញ់ថ្នាំវាហើយអញ្ចឹងល្អណាស់ថ្នាំប្រើធម្មជាតិចាំមើលថ្ងៃណាមានពេលខ្ញុំនឹងធ្វើវីដេអូពីថ្នាំបាញ់សត្វល្អិតបែបធម្មជាតិចែកជូនបងប្អូនមកដកស្ពៃកញ្ញាញ់ប្រហើយនៅប្រហែលដើមដកយកទៅចុចផ្ទាត់ជាមួយត្រីពងវាអត់សូវល្អទេព្រោះខ្ញុំកាត់ដើមវាស្លោម្ដងហើយខ្ញុំកាត់លះតែធៀងធៀងដល់សារហ្នឹងខ្ញុំដកទាំងអស់ហ្មងនេះអត់ទៅបានមើលថែវាសត្វល្អិតស៊ីឡឹកអស់ហើយមើលដីគេនេះនឹងផុសល្អប្រើជីអាចគូហើយនេះជីអំបងបងប្អូនថ្ងៃមុនខ្ញុំបេះលឹកស្លទៅខ្ញុំដោតតងវានេះវានៅស្រស់ល្អអញ្ចឹងដោតអញ្ចឹងគឺដោតដែរមិនបាច់ចាំបងប្អូនបន្តគ្រាប់ក៏បានដែរយកតងវាមកដោតអញ្ចឹងក៏ដោះដែរឥឡូវមកបើកទូទឹកកកយកបន្លែបន្ថែមដាំបន្លែខ្លួនឯងក៏មិនបានគ្រប់មុខបងប្អូននៅតែទិញផ្សារខ្លះដែរប៉ុន្តែគាត់ថាទិញតិចគេច្រើនបន្លែខ្លួនឯងដាំញ៉ាំបន្លែដាំខ្លួនឯង